យ៉ាងណាមិញតាក់ទងទៅនឹងការសន្និដ្ឋានថាកូនស្រីខ្ញុំកើតមានជំងឺមហារីកឈាមនោះគឺមិនត្រឹមត្រូវឡើយព្រោះគ្រាន់តែជាការសន្និដ្ឋានដែលគ្មានមូលដ្ឋានវិទ្យាសាស្ត្រផ្នែកមន្ទីរពិសោធន៍ក្នុងការធ្វើរោគវិនិច្ឆ័យនៃជំងឺនោះទេដោយសារតែក្នុងមន្ទីរពេទ្យកុមារជាតិមិនមានសម្ភារៈបរិក្ខារនិងឧបករណ៍គ្រប់គ្រាន់ដើម្បីពិនិត្យខួរឆ្អឹងឲ្យដឹងពីជំងឺមហារីកឈាមឡើយឯគ្រូពេទ្យបានធ្វើការសន្និដ្ឋានមិនច្បាស់លាស់តែហើយបានជាអ្នកគ្រូពេទ្យប្រធានផ្នែកអេគីជីឈ្មោះផុសជីនិតបានតម្រូវឲ្យមានការចោះបូមយកខួរឆ្អឹងកូនស្រីខ្ញុំទៅពិនិត្យនៅខាងក្រៅប្រទេសបាទនៅអាមេរិកបន្ថែមទៀតបាទដោយតម្រូវឲ្យគ្រូសាស្ត្រខ្ញុំបង់ថ្លៃការធ្វើតេស្តខួរឆ្អឹងនិងថ្លៃសេវាដោយខ្លួនឯងចំនួន$180ដើម្បីឲ្យមានការជាក់ច្បាស់ថាកូនស្រីខ្ញុំពិតជាកើតជំងឺមហារីកឈាមមែនឬក៏អត់បើសិនបើខួរឆ្អឹងមានបញ្ហាឬក៏ខូចគឺអាចជាបញ្ហាបាទការព្យាបាលជំងឺកូនស្រីខ្ញុំត្រូវបានបញ្ជាអូសបន្លាយពេលវេលាដោយត្រូវរងចាំលទ្ធផលតេស្តខួរឆ្អឹងរយៈពេល2សប្តាហ៍រាប់ចាប់ពីថ្ងៃចោះបូមយកខួរឆ្អឹងរួចទើបទទួលបានលទ្ធផលប៉ុន្តែជាក់ស្ដែងរយៈពេល1ខែជាងទៅគ្រួសារខ្ញុំទទួលបានលទ្ធផលតេស្តខួរឆ្អឹងពេលនោះកូនស្រីខ្ញុំបានចេញពីមន្ទីរពេទ្យកុមារជាតិទៅហើយបាទអញ្ចឹងបាទបន្ទាប់ពីតេស្តខួរឆ្អឹងហើយគ្រូពេទ្យប្រាប់ថា2សប្តាហ៍បានដឹងលទ្ធផលបាទដឹងថាកូនស្រីខ្ញុំពិតជាកើតជំងឺមហារីកឈាមឬក៏អត់បាទអញ្ចឹងវាត្រូវរងចាំហើយចុងក្រោយគាត់គាត់សម្រេចចិត្តផងព្យាបាលដោយប្រើប្រាស់ថ្នាំគីមីមកលើកូនស្រីខ្ញុំមុនពេលលទ្ធផលដែលមកដល់ទៀតប៉ុន្តែចៃដន្យនៃពេលដែលចោះបូមខួរឆ្អឹងកូនស្រីខ្ញុំធ្វើទុកតែម្ដងបាទអញ្ចឹងហើយត្រូវបញ្ជូនកូនស្រីខ្ញុំមកបន្ទប់សង្គ្រោះបន្ទាន់បាទអញ្ចឹងខ្ញុំអានបន្តទៅទៀតបាទចំណែកឯលទ្ធផលនៃការតេស្តខួរឆ្អឹងវិញមិនមានការបញ្ជាក់ថាកូនស្រីខ្ញុំកើតមានជំងឺមហារីកឈាមឬខូចខួរឆ្អឹងនោះទេបាទអញ្ចឹងលទ្ធផលដែលពិនិត្យខួរឆ្អឹងហ្នឹងគឺកូនខ្ញុំអត់មានបញ្ហាអីទេបងប្អូនបាទអញ្ចឹងលទ្ធផលខួរឆ្អឹងមួយខែដែលខ្ញុំរងចាំបានហើយមិនមែន2សប្តាហ៍ទេជាក់ស្ដែងនេះគឺខ្ញុំទៅសុំគាត់ម្ដងជា2ដងអត់បានគាត់ថាអត់ទាន់មកដល់ហើយគាត់ចង់ខឹងខ្ញុំទៀតពេលដែលខ្ញុំទៅសួររកលទ្ធផលបាទអញ្ចឹងមួយខែខ្ញុំយកមកលទ្ធផលតេស្តខួរឆ្អឹងកូនខ្ញុំអត់មានបញ្ហាអីទាំងអស់បាទហើយចំណុចត្រង់ណាទៅដែលថាកូនស្រីខ្ញុំកើតមានជំងឺមហារីកឈាមនោះវាអត់មានមូលដ្ឋានវិទ្យាសាស្ត្រត្រឹមត្រូវក្នុងការកំណត់រោគវិនិច្ឆ័យបាទ